ជម្រាបសួរបច្ចុប្បន្នម៉ោង 4:21 នាទីវេលាព្រឹកថ្ងៃអង្គារត្រូវនឹងថ្ងៃទី26ខែកុម្ភៈឆ្នាំ2019 Good morning Facebook friend, my Cambodian fellows. I would like to produce a short video commentary regarding the evil extremist hate and racist groupthat is wandering in Facebook preaching hate and racism in order to destroy image of Kingdom of Cambodia and Cambodian people. I would like to appeal to all peace loving Cambodians throughout the world, please join me condemned thisextremist hate and racist group, and you know about the organization, the political organization behind this hate and racist group. You know who is the real leader of this hate and racist group. This hate and racist group is usingDemocracy banner. It is trying to tell the Cambodian people that it is a democratic group. It is a democratic political organization. But the contents of its propaganda throughout Facebook, YouTube, and other social medias,they are producing hate, they are producing slanderous story, they are trying to fake the news, they are trying to urge the Cambodian people to get angry and become hostility to Cambodian neighboring countriesThis group manufacturing propaganda to incite Cambodian people, to divide Cambodian people, to destroy image of Cambodia, to destroy peace and stability of Cambodia. This group is an evil group.Which political organization behind this group is also an evil political organization. And my Cambodian fellows, my sisters and brothers, my niece and nephew, you know very well who is behind this evil hate and racist group.You know very well who is behind this evil, hate, and racist political organization. You know very well that it is not a democratic political organization. You know very well that its leader is hateful, is racist, is prejudiced.Is practicing evil politics in attempt to gain power in Cambodia. Its leader does not have the good heart for the well-being of Cambodian people. Its leader does not want to maintain peace and stability of Cambodia. បងប្អូនប្រុសស្រីជ្រាបតែក្រុមទុច្ចរិតវាបានយករូបនៃទស្សនកិច្ចផ្លូវរដ្ឋរបស់មេដឹកនាំសាធារណរដ្ឋសង្គមនិយមវៀតណាមមកកាន់ប្រជាណាចក្រកម្ពុជាហើយនឹងមេដឹកនាំជាន់ខ្ពស់នៃវៀតណាមបានអញ្ជើញមកប្រទេសកម្ពុជាហើយទទួលស្វាគមន៍ដោយព្រះករុណាជាអម្ចាស់ជីវិតអង្គរលើត្បូងព្រះមហាក្សត្រ
កម្ពុជាព្រះបរមរាជវាំងមានធ្វើពិធីការដើម្បីទទួលនៅថ្នាក់ដឹកនាំរបស់វៀតណាមពួកវាបានថតកេងប្រវាញ់បានកាត់តយកតែទង់ជាតិនៃសាធារណរដ្ឋសង្គមនិយមវៀតណាមយកមកបង្ហោះហើយនិយាយញុះញង់មូលបង្កាច់ឲ្យសាធារណជនខ្មែរយើងភ័ន្តច្រឡំថានៅព្រះបរមរាជវាំងគេបង្ហោះតែទង់ជាតិវៀតណាមអត់មានទង់ជាតិខ្មែរយួនលុកស្រុកខ្មែរយួនលុកព្រះបរមរាជវាំងលក្ខណៈបង្កើតចលាចលនៅក្នុង social media បង្កើតចលាចលនៅក្នុងប្រព័ន្ធផ្សព្វផ្សាយដតីមូលបង្កាច់និងបង្កើតភាពស្អប់ខ្ពើមនិងញុះញង់ឲ្យប្រជាជនខ្មែរយើងនឹងបង្កើតការរើសអើងពូជសាសន៍ចំពោះសាសន៍ដែលជាអ្នកចិត្តខាងយើងលោកអ្នកដឹងហើយថាក្រមទុច្ចរិតនេះនរណាក៏ដោយឲ្យតែមិនចោះសំរងនយោបាយជាមួយក្រមទុច្ចរិតនេះវាចោតយើងថាយួនវាចោតយើងថាឆ្កែយួនវាចោតយើងថាយ៉ងយួនវាចោតយើងថាក្បត់ជាតិពួកក្រមទុច្ចរិតដែលដើរតែជាសម្អប់នឹងការប្រកាន់ពុជសាសន៍នេះលោកអ្នកក៏ដឹងហើយថាអង្គការនយោបាយវាអ្នកណាជាមេខ្ញុំមិនបាច់ចែងឈ្មោះទេលោកអ្នកដឹងថានរណាជាមេហើយអាមេវានេះចិត្តរឹសជាខូខើចង់តែបំផ្លាញឆ្នាំបាយយើងទេអាមេវានេះចិត្តសាហាវខូខើដើម្បីនយោបាយវាចោតអាណាក៏បានដែរវាអត់ខ្លាចនឹងចោតយើងទេអាមេវានេះជាអ្នកញុះញង់បង្កើតសេចក្តីស្អប់ខ្ពើមក្នុងសង្គមខ្មែរយើងអាមេវានេះបង្កើតការប្រកាន់ពុជសាសន៍លោកអ្នកដឹងថាអាមេនៅពីក្រោយក្រុមញុះញង់បំផ្លិចបំផ្លាញ hate and racist group នេះជាអ្នកណាលោកអ្នកដឹងថាវាកំពុងធ្វើនយោបាយអីអញ្ចឹងលោកអ្នកទាំងអស់គ្នាប្រុសស្រីចែកចាយព័ត៌មានដើម្បីនឹងពបួលបងប្អូនយើងថ្កោលទោសពេញទំហឹងលើក្រុមទុច្ចរិតជាសម្អប់រើសអើងពូជសាសន៍បំផ្លិចបំផ្លាញស្ថិរភាពនិងសន្តិភាពប្រទេសកម្ពុជានិងបំបែកប្រជាជនខ្មែរយើងសូមលោកអ្នកជួយផ្សព្វផ្សាយដើម្បីឲ្យបងប្អូនយើងដឹងអំពីចិត្តហើយនឹងថ្លើមខ្មៅកខ្វក់របស់មេវាចិត្តថ្លើមខ្មៅកខ្វក់របស់អង្គភាពផ្សព្វផ្សាយរបស់វាចិត្តថ្លើមខ្មៅកខ្វក់របស់ក្រុមបិសាចទុច្ចរិតជាសម្អប់និងរើសអើងពូជសាសន៍សូមអរគុណ។